ប្រជាជនអ៊ីស្រាអែលហាក់កាន់តែអស់ជំនឿលើការដឹកនាំរបស់លោកបេនចាមីនណេតានយ៉ាហូក្រោយការវាយប្រហាររបស់ពួកហាម៉ាសចាប់តាំងពីថ្ងៃទី7ខែតុលានៅពេលដែលក្រុមសកម្មប្រយុទ្ធហាម៉ាសបានឈានជើងចូលការវាយប្រហារលើទឹកដីអ៊ីស្រាអែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហូត្រូវប្រឈមនឹងសម្ពាធជាច្រើនចំពោះការបរាជ័យនៅក្នុងការឆ្លើយតបស្របពេលដំណែងរបស់លោកត្រូវរង្គោះរង្គើដោយបញ្ហាជាច្រើនរុចទៅហើយ កិច្ចដំណើររបស់លោក Netanyahu ជាមេដឹកនាំដែលកាន់អំណាចយូរជាងគេបំផុតរបស់អ៊ីស្រាអែលឥឡូវនេះត្រូវប្រឈមនឹងការរិះគន់ដោយសារភាពបរាជ័យផ្នែកសន្តិសុខដល់អក្រក់បំផុតមួយនិងដោយជោគវិស្ណាននៃចំណាប់ខ្មាំងជាង200នាក់ដែលបានចាប់ខ្លួនដោយកម្លាំងកំព្លើនក្រុមហាម៉ាស់ប៉ាឡេស្ទីនទៅកាន់តំបន់កាហ្សាទិញទំងមនុស្ស1400នាក់ត្រូវបានសម្ລັບកាលពីថ្ងៃទី7ខែតុលាដែលមិនធ្លាប់មានក្នុងរយៈពេល75ឆ្នាំ ក្រុម humain នៃការសម្ລັບរបួសនិងរបៀបនៃអង្ពើហឹងសាយ៉ាងខូខើដែលកើតចេញពីតំបន់សហគមន៍អ៊ីស្រាអែល phía ខាងតំបូងក្បែរព្រំដែនកាសាបានធ្វើឲ្យប្រទេសនេះរង្គើរង្គើក្នុងអាណត្តិទី6ជានាយករដ្ឋមន្ត្រីលោកនេតានយ៉ាហូដែលមានអាយុ74ឆ្នាំកំពុងស្ថិតក្រោមសម្ពាធកាន់តែខ្លាំងឡើងខណៈដែលប្រធាននីតិប្បញ្ញត្តិរបស់នេះរងនឹងការរិះគន់ជាខ្លាំងចំពោះការបរាជ័យដែលអនុញ្ញាតឲ្យមានការវាយប្រហារដោយក្រុមហាម៉ាស់កាលឡើង mentan tau តំណែងនាយករដ្ឋមន្ត្រីរបស់លោក netanyahu បានប្រឈមនឹងបញ្ហាតាំងពីសង្គ្រាមជាមួយពួក하마스ផ្ទុះឡើងម្លេះពលគឺផ្នែកនការនៃលំអប្រព័ន្ធធនាគាររបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលរូបនេះបានធ្វើឲ្យប្រទេសនេះធ្លាក់ចោលទៅក្នុងភាពចលាចលអស់រយៈពេល9ខែនិងលាតត្រដាងការបែកបាក់ដោយជូរចត់នៅក្នុងសង្គ្រាមអ៊ីស្រាអែល លោកបានបដិសេធមិនទទួលខុសត្រូវដោយក្រនតានិយាយថាអ្នកក្រុមគ្នានឹងត្រូវឆ្លើយសំណួរពិបាកពិបាកនៅពេលដែលសន្ទ្រាមជាមួយក្រុមហាម៉ាស់បានបញ្ចប់ហើយនៅក្នុងសន្និសិទ្ធសាបណ្ដាមានដល់គម្រោងមួយលោកបានច្រានចោលសំណួរដែលសួរថាតើគាត់នឹងលៀលែងពីតํานែងដែរឬទេបើតាមការស្ទង់មតិប្រជាជនភៀចច្រើនស្ដីបន្តុះរុកលោកមេដឹកនាំក្រាញអំណាចនោះនេះមិនធានាបានធ្វើសេចក្ដីថ្លែងការណ៍ណាមួយអំពីការទទួលខុសត្រូវផ្ដัวខ្លួននោះទេបើទោះបីជាអូដមស្នៃកំពូលរដ្ឋមន្ត្រីកាពុជា ទីប្រឹក្សាសន្តិសុខជាតិរដ្ឋមន្ត្រីកាបរ៉ាទេរដ្ឋមន្ត្រីហេរ៉ៃវធោនិងប្រធានចារកម្មបានទទួលស្គាល់ការបរាជ័យក្នុងការកិតតុកជីមុននិងទប់ស្កាត់ការវាយប្រហារដល់អាក្រក់បំផុតលើជនស៊ីវិលក្នុងប្រវត្តិសាស្ត្រអ៊ីស្រាអែលក៏ដោយជាការបំណះការស្ទងមតិរបស់កាសែតម៉ារីវកាលពីថ្ងៃទី18ដល់ថ្ងៃទី19ខែតុលាបានបង្ហាញថាអតីតរដ្ឋមន្ត្រីក្រសួងកាពីជាតិអ៊ីស្រាអែលលោកបេនីកាន ដែលជាប្រធានគណៈបកប្រឆាំងនៅក្នុងរដ្ឋាភិបាលរួមរំដែលបង្កើតឡើងថ្មីថ្មីត្រូវបានគាំទ្រធ្វើជានាយករដ្ឋមន្ត្រីរហូតដល់48%ខណៈលោកណេតានយ៉ាហូមានតែ28%ប៉ុណ្ណោះជាងនេះទៅទៀតកាសែតប្រចាំថ្ងៃអ៊ីស្រាអែលហាយ៊ុងបានសរសេរនៅក្នុងវិចារណកថាមួយក្នុងសប្តាហ៍នេះថាលោកណេតានយ៉ាហូនឹងច och ចេញពីតំណែងដូចគ្នាទៅនឹងយោធាកម្ពុជាភងាក់ងារសព្វការសម្ងាត់និង GSS សេវាសព្វការសម្ងាត់ដែរដោយសារតែ បរាជ័យរបស់ពួកគេជុំវិញនឹងភាពរង្គោះរង្គើក្នុងប្រទេសអ៊ីស្រាអែលលោកដានីដានុនអតីតឯកអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំអង្គការសហប្រជាជាតិនិងជាសមាជិកនៃគណៈបកលីគូតដែលកំពុងកាន់អំណាចរបស់លោកណេតានយ៉ាហូបានលើកឡើងថាខ្ញុំមិនខ្វល់អំពីការបោះឆ្នោតទេប៉ុន្តែខ្ញុំខ្វល់អំពីលទ្ធផលសង្គ្រាមហើយខ្ញុំគិតថានាយករដ្ឋមន្ត្រីណេតានយ៉ាហូនឹងរដ្ឋភិបាលត្រូវតែជោគជ័យ ប្រធានបាររដ្ឋាភិបាលនឹងមិនផ្ដាល់អ្វីដែលខ្លួនបានសន្យាដែលថាលុបបំបត្តិពួកហាម៉ាស់នោះទេខ្ញុំប្រកាសណាស់ប្រជាជននឹងមិនអាចទទួលយកបានឡើយលើសពីនោះកាសែត Yedid Aharonot ដែលជាកាសែតលូដាច់បំផុតរបស់អ៊ីស្រាអែលបានសរសេរនៅក្នុងសប្តាហ៍នេះថាលោក Netanyahu គឺជាបាររដ្ឋម្នាក់ដែលមិនស័កសមធ្វើជានាយករដ្ឋមន្ត្រីហើយលោកកោគួរតលៀលឡេងពីតំណែងឬត្រូវបានដកខ្លួនចេញភ្លាមភ្លាមបន្ទាប់ពីការវិប្រហាកាលពីថ្ងៃទី7ខែតុលា គូបញ្ជាក់ថាសម្រាប់ពេលនេះការប្រកួតប្រជែងនយោបាយនៅអ៊ីស្រាអែលត្រូវបានផ្អាកគណៈដាយយុនហោះអ៊ីស្រាអែលហោះងើប मेक វីប្រហារតាមអាកាសយ៉ាងសន្ធាប់ទន្ទឹមនឹងក្រសួងសុខាភិបាលតំបន់កាហ្សាបានអះអាងថាអ៊ីស្រាអែលបានសម្ស្លាប់ជនជាតិប៉ាឡេស្ទីនជាង8000នាក់